Jerepsu oloninium menestabitu kemar pipolo jati kerupraman. Niti sepau rubah lo mandi keon. Riang submen nengkapit terup-rum tang perwat. Semai dam neng semai pacuban rubah kemar pongu. Ay neng menmien menestab jok snap jalan permante. ព្រោះគិតថាមិនមានប្រយោជន៍តែមែនទេហើយលោកវណ្ណីក៏អន់លោកកាត់ត្រាបានល្អណាស់ស្រាវជ្រាវយកពីប្រភពសំខាន់សំខាន់ផ្សេងផ្សេងបាទធ្វើឲ្យយើងដឹងរឿងរបស់ខ្មែរយើងកាន់តែច្រើនកាន់តែច្បាស់ខ្ញុំនឹងព្យាយាមអានយឺតៗដើម្បីឲ្យជ្រាបចូលបន្តិចជីចាប់ហើយបាទនៅសល់មិនប្រមាណវគ្គទៀតទេ កាលពីថ្ងៃមុនខ្ញុំអានដល់ការបូកសរុបព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាពីឆ្នាំ 1863 ដល់ឆ្នាំ 2000 ដែលវគ្គបញ្ចប់មានសេចក្តីដូចនេះបាទដូច្នេះគឺថាប្រទេសកម្ពុជាមានសង្គ្រាមរហូតពីឆ្នាំ 1970 មកដល់ឆ្នាំ 1992 គឺនៅពេលដែលអង្គការសហប្រជាជាតិចូលមកធ្វើអន្តរាគមន៍ អសន្តិសុខដែលខ្មែរក្រហមបានបង្កនៅពេលអន្តរកម្មរបស់អង្គការសហប្រជាជាតិជាសង្គ្រាមតូចមួយដែលគ្មានបរទេសនៅពីក្រោយហើយដូច្នេះអង្គការខ្មែរក្រហមត្រូវបាក់បែករលំរលាយខ្លួនឯងតែម្ដងក្នុងរយៈពេលមួយដ៏ខ្លី ហើយតើតានេះគឺជាវគ្គបន្តស្ដីពីប្រទេសកម្ពុជាមុនពេលវត្តមានរបស់បារាំងមុនពេលដែលបារាំងមកតាំងទីនៅប្រទេសកម្ពុជាប្រទេសនេះ ខិតនៅក្នុងការប្រទៀងប្រទង់រវាងចក្រភពអណ្ណាមនិងប្រទេសសៀមដែលក្រោយឆ្នាំ 1938 បានប្តូរឈ្មោះជាប្រទេសថៃចំណែកឯចក្រភពអណ្ណាមបច្ចុប្បន្ននេះគឺជាតំបន់ភាគកណ្ដាលនៃប្រទេសវៀតណាមនៅឆ្នាំ 1853 ដោយខ្លាចក្រភពអណ្ណាមនិងស្រុកសៀមយកស្រុកខ្មែរទៅចែកគ្នាមួយជំហៀងម្នាក់ព្រះបាទអង្គឌួងបានសុំឲ្យបារាំងមកជួយធ្វើអន្តរាគមន៍ប៉ុន្តែតើតែ15ក្រោយមកទៅបារាំងបានសម្រេចមកជួយខ្មែរតាមរយៈសន្ធិសញ្ញាអាណាព្យាបាលបារាំងចុះហត្ថលេខានៅថ្ងៃ 11 សីហាឆ្នាំ 1863 វត្តមានរបស់បារាំងបាននាំឲ្យមានការប្រឆាំងយ៉ាងខ្លាំងពីសំណាក់អ្នកតស៊ូខ្មែរអស់រយៈពេល 90 ឆ្នាំគឺរយៈពេលដែលបារាំងត្រួតត្រាស្រុកខ្មែរនៅក្នុងរយៈពេលនោះបារាំងបានផ្ដាច់ប្រទេសកម្ពុជាពីអំណាចឥទ្ធិពលរបស់សៀមប៉ុន្តែមុននឹងចាកចេញពីឥណ្ឌូចិនពុំបានគិតគូរប្រកល់ទឹកដីខ្មែរដែលប្រទេសវៀតណាមបានកាត់ផ្ដាច់យកទៅតាំងពីសតវត្សរ៍ទី 17 មកឲ្យខ្មែរវិញឡើយ ទោះបីមានការតស៊ូយ៉ាងខ្លាំងក្លាពីសំណាក់ចលនាដេញបារាំងចេញពីស្រុកក្រេគឺតាំងពីអាចារ្យសួរឬអាចារ្យស្វាពោកំបោស៊ីវុត្ថារហូតដល់សឹងងុកថាញ់សឹងងុកមិញអាចារ្យហែមជៀវជាដើមក៏បារាំងបានជួយប្រទេសកម្ពុជាឲ្យក្លាយទៅជាប្រទេសសម័យទំនើបមួយដែរនៅឆ្នាំ 1958បន្ទាប់ពីមានការតស៊ូទាមទារឯករាជ្យពីសំណាក់ចលនាខ្មែរផ្សេងៗជាពិសេសពីសំណាក់ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុ បារាំងក៏សោកចិត្តប្រគល់ឯករាជ្យឲ្យខ្មែរប៉ុន្តែដែលមានការទើសទាល់ក្រៃលែងដែលហៅថាផុតពីបារាំងទៅស្រុកខ្មែរនឹងក្លាយទៅជាចំណីរបស់បណ្ដាប្រទេសកុម្មុយនីសនៅក្នុងតំបន់ពលគឺវៀតណាមនិងប្រទេសចិនជាពុំខានការប្រមើលមើលទុកជាមុននេះរបស់ប្រចាំប្រទេសគឺបារាំងនិងសហរដ្ឋអាមេរិកពុំខុសបន្តិចណាឡើយព្រោះចាប់តាំងពីឆ្នាំ 1968
នយោបាយអព្យាក្រឹតភាពខ្មែរបានត្រូវគំរាមកំហែងដល់ប្រទេសចិននិងប្រទេសវៀតណាមដែលនៅពេលនោះខិតខំពង្រីកពង្រឹងលទ្ធិកុម្មុយនីសនៅក្នុងតំបន់យ៉ាងមមាញឹកប្រទេសវៀតណាមខាងជើងតាមរយៈចលនាវៀតមិញបានបង្កើតចលនាកុម្មុយនីសខ្មែរមួយនៅស្រុកខ្មែររីឯសម្តេចនរោត្តមសីហនុក៏គាំទ្រចលនានេះដែរដោយបើកដៃឲ្យកងទ័ពវៀតកុងតាំងទីនៅលើទឹកដីខ្មែរតាមការស្នើសុំពីប្រទេសចិនដែលកាលនោះមានផែនការវាយសហរដ្ឋអាមេរិកឲ្យចេញអស់ពីឥណ្ឌូចិនដើម្បីក្តាប់យកភូមិភាគនេះទាំងមូលតែម្ដងកាលដើមឡើយសម្តេចនរោត្តមសីហនុប្រមុខរដ្ឋនៃប្រទេសកម្ពុជាគ្រាន់តែប្រឆាំងនឹងសហរដ្ឋអាមេរិកប៉ុណ្ណោះព្រោះអាមេរិកបានលើកទ័ពមកធ្វើសង្គ្រាមប្រឆាំងនឹងលទ្ធិកុម្មុយនីសនៅលើទឹកដីប្រទេសវៀតណាមប៉ុន្តែក្រោយមកព្រះអង្គក៏ធ្លាក់បន្តិចម្ដងបន្តិចម្ដងទៅក្នុងកដាប់ដៃចិនឬបំរាស់ខ្លួនលែងរួចនៅឆ្នាំ1959ចិននិងសហភាពសូវៀតដែលជាប្រទេសកុម្មុយនីសដូចគ្នាដាស់តេងគ្នាយ៉ាងខ្លាំងក្រោយដំណើរនោះចលនាកុម្មុយនីសនៅស្រុកខ្មែរក៏បែកចេញជា2ក្រុមបដិបកដែរក្រុមមួយឧបត្ថម្ភដោយចលនាវៀតមិញប្រទេសវៀតណាមខាងជើងមានសហភាពសូវៀតគ្រប់គ្រងហូជីមិញខ្លាចចិនយកទឹកដីក៏បែរទៅរកបដិវត្តសូវៀតវិញកាលដើមឡើយប៉ុលពតក៏ឋិតនៅក្នុងចលនានេះដែរប៉ុន្តែចាប់ពីឆ្នាំ1966បានសម្រេចយកចិនជាបង្អែកវិញហើយបង្កើតបកកុម្មុយនីសកម្ពុជានៅខែមេសាឆ្នាំ1975ក្រុមប៉ុលពតដែលសម្ដេចនរោត្តមសីហនុឲ្យឈ្មោះថាខ្មែរក្រហមបានវាយរំលំរបបសាធារណរដ្ឋខ្មែរដឹកនាំដោយឧត្តមសេនីយ៍លន់នល់និងសិរីមតៈហើយដែលមានសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងការវាយរំលំរបបលន់នល់នេះបានត្រូវសម្ដេចនរោត្តមសីហនុចូលរួមផងដែរព្រោះព្រះអង្គស្មានថាបារបបលន់នល់រលំព្រះអង្គនឹងបានវិលត្រឡប់មកកាន់អំណាចវិញប៉ុន្តែការពិតគឺប៉ុលពតទេដែលជាកូនអុករបស់ចិនពិតប្រាកដអំណាចទាំងអស់ធ្លាក់ទៅក្នុងដៃខ្មែរក្រហមនៅថ្ងៃ17មេសាឆ្នាំ1975រីឯព្រះអង្គបានត្រឹមមានតួនាទីជាប្រមុខរដ្ឋគ្មានអំណាចប៉ុណ្ណោះមុននឹងខ្លាយខ្លួនទៅជាអ្នកទោសរបស់ពួកនេះបន្ទាប់ពីព្រះអង្គសូមលាលែងពីមុខតំណែងប៉ុលពតបានយកព្រះអង្គនិងក្រុមគ្រួសារទៅឃុំទុកក្នុងព្រះរាជវាំងចិនក៏ពុំខ្ចីរវល់នឹងវាសនាបែបនេះរបស់អតីតប្រមុខរដ្ឋខ្មែររូបនេះដែរព្រោះនៅពេលនោះប្រទេសចិនដែលបានទទួលជ័យជំនះទាំងស្រុងនៅកម្ពុជាពុំត្រូវការព្រះអង្គទៀតឡើយប៉ុន្តែអ្វីដែលចិនមិនបានគ្រោងទុកជាមុនគឺការដែលប្រទេសវៀតណាមនិងសហភាពសូវៀតឆ្លៀតយកឱកាសដែលខ្មែរក្រហមសម្លាប់ប្រជាជនឯងដោយរង្គៀលហើយបែកបាក់ផ្ទៃក្នុងដើម្បីវាយកប្រទេសកម្ពុជាតែម្ដងទំនាស់រវាងបងប្អូនកុម្មុយនីសទាំងពីរនេះដែលគេហៅថា Frères Ennemis មានជាយូរមកហើយប៉ុន្តែតាំងតែឆ្នាំ1978-1979ទៅវៀតណាមវាយរំលំរបបខ្មែរក្រហមបានហើយដាក់ខ្មែរក្រហមមួយក្រុមទៀតឲ្យមកជំនួសនៅពេលដែលប្រទេសវៀតណាមត្រួតត្រាស្រុកខ្មែរទាំងមូលអស់រយៈពេល10ឆ្នាំប្រទេសដែលជាសត្រូវនឹងសហភាពសូវៀតមានជាអាចប្រទេសមួយចំនួននៃសមាគមអាស៊ីអាគ្នេយ៍ព្រមទាំងប្រទេសចិននិងសហរដ្ឋអាមេរិកផងដែរបាននាំគ្នាជួយចលនារំដោះខ្មែរយ៉ាងពេញទំហឹងគឺចលនាតស៊ូខ្មែរ3ក្រុមដែលនៅក្នុងនោះមានពួកខ្មែរក្រហមផងរីឯក្រុមពីរទៀតគឺក្រុមរាជានិយមនិងក្រុមអ្នកប្រជាធិបតេយ្យនៅទីបំផុតបន្ទាប់ពីសហភាពសូវៀតរលំរលាយទៅវៀតណាមគ្មានជម្រើសអ្វីទៀតក្រៅពីដកទ័ពថយឡើយសន្និសីទអន្តរជាតិទីក្រុងប៉ារីឆ្នាំ1989និងកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ1991បានបញ្ចប់អធិការខ្មែរដែលមានអន្តរាគមន៍ពីអង្គការសហប្រជាជាតិនៅឆ្នាំ1992
ីពីដំណើរឆ្ពោះទៅរកការបញ្ចប់សង្គ្រាមនៅឆ្នាំ1990ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានសម្រេចធ្វើអន្តរាគមន៍នៅកម្ពុជាដោយបង្កើតអង្គការពិសេសមួយគឺអង្គការអាប្រនិចសម្រាប់រៀបចំការបោះឆ្នោតតាមបែបបទប្រជាធិបតេយ្យពេញលក្ខណៈអង្គការអាប្រនិចត្រូវធ្វើសហការជាមួយអង្គការមួយទៀតដែលមានឈ្មោះថាក្រុមប្រឹក្សាជាតិចិនខ្ពស់កុងស៊ី National Superior ពលគឺអង្គការដែលតំណាងអធិបតេយ្យនៃប្រទេសកម្ពុជានៅក្នុងរយៈកាលឆ្លងកាត់នៅថ្ងៃ14វិច្ឆិកាឆ្នាំ1991សម្តេចនរោត្តមសីហនុយាងមកប្រទេសកម្ពុជាវិញបន្ទាប់ពីបាននិរទេសខ្លួនអស់រយៈពេលជាង20ឆ្នាំបន្ទាប់ពីមានការខ្វែងគំនិតគ្នាអស់រយៈពេល2ឆ្នាំនៅក្នុងការចែកអំណាចគ្នារវាងគូភាគីខ្មែរទាំង4ក្រុមជាពិសេសរវាងក្រុមអ្នកតស៊ូរំដោះប្រទេសកម្ពុជាចេញពីការឈ្លានពានរបស់កងទ័ពវៀតណាមនិងក្រុមអ្នកដឹកនាំប្រទេសក្រោយពេលដែលកងទ័ពវៀតណាមចូលមកវាយរំលំរបបប៉ុលពតអង្គការអាប្រនិចក៏រៀបចំការបោះឆ្នោតនៅឆ្នាំ1992ខ្មែរក្រហមដែលត្រូវគូភាគីខ្មែរ3ទៀតដោះដៃចេញបានអុកឡុកការបោះឆ្នោតដោយអេដកតក្រៃប៉ុន្តែនៅទីបំផុតនៅខែឧសភាឆ្នាំ1993ការបោះឆ្នោតក៏បានប្រព្រឹត្តទៅតាមការគ្រោងទុកប៉ុន្តែក៏មានស្របទាំងស្រុងទៅតាមគោលការណ៍នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1991ប្រមាណដែរប្រជាជនខ្មែរចំនួន 89.56% បានចូលរួមការបោះឆ្នោតលើកនេះក្នុងចំណោមគណៈបកចំនួន20ដែលចូលឈ្មោះបោះឆ្នោតគេឃើញមានតែគណៈបក3ប៉ុណ្ណោះដែលលេចធ្លោជាងគេគឺគណៈបកប្រជាជនដែលជាអតីតគណៈបកកុម្មុយនីស្តខ្មែរគ្រប់គ្រងដោយវៀតណាមគណៈបករាជានិយមហ្វុនស៊ិនប៉ិចដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនិងគណៈបកប្រជាធិបតេយ្យសេរីពុទ្ធសាសនារបស់លោកសុនសានគណៈបករាជានិយមហ្វុនស៊ិនប៉ិចបានទទួលលទ្ធផលឈ្នះគេគឺបាន 45.47% រីឯគណៈបកប្រជាជនដែលមានលោកហ៊ុនសែនជាបេក្ខជនបានទទួល 38.22%គណៈបកលោកសុនសានបានត្រឹមតែ 3.81% ប៉ុណ្ណោះបន្ទាប់ពីការប្រកាសលទ្ធផលលោកហ៊ុនសែននៃគណៈបកប្រជាជនពុំព្រមទទួលស្គាល់ជ័យជំនះរបស់គណៈបករាជានិយមទេនៅពេលនោះប្រទេសកម្ពុជាហៀបតែនឹងត្រូវបែងចែកជា2តំបន់ដោយព្រះអង្គម្ចាស់នរោត្តមចក្រពង្សនិងលោកស៊ិនសុងនៃគណៈបកប្រជាជនរៀបចំធ្វើអបគមដែល personal law ចលនានេះគ្មានអ្នកណាគ្រប់គ្រងឡើយដើម្បីដោះស្រាយដំណើរនេះគេក៏នាំគ្នាបង្កើតរដ្ឋាភិបាលចម្រុះមួយដែលព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិអ្នកដឹកនាំគណៈបរិជានិយមហ្វុនស៊ិនប៉ិចនិងលោកហ៊ុនសែននៃគណៈបកប្រជាជនឡើងកាន់អំណាចជានាយករដ្ឋមន្ត្រីទាំងពីរនាក់ក្នុងពេលជាមួយគ្នាតែម្ដងចាប់ពីពេលនោះមកការដណ្ដើមអំណាចគ្នាចេះតែមានបន្តមកទៀតដោយកាលពីពេលមុនទោះបីក្រោមរូបភាពនៃការបោះឆ្នោតតាមបែបបទប្រជាធិបតេយ្យក្តីតាមការពិតការធ្វើរបៀបនេះខុសទាំងស្រុងពីគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលកំណត់យកការបោះឆ្នោតជាធំហើយទាត់ចោលទាំងស្រុងរាល់ការចរចារវាងគូបដិបក្ខគឺមានន័យថាអ្នកឈ្នះឆ្នោតត្រូវតែឈ្នះអ្នកចាញ់ត្រូវតែចាញ់ប្រជាឆន្ទៈរបស់ប្រជាជនជាម្ចាស់ឆ្នោតទោះជាយ៉ាងនេះក្តីដោយប្រទេសមហាអំណាចដែលជាប់ពាក់ព័ន្ធក្នុងរឿងខ្មែរគេប្រញាប់ដកខ្លួនចេញពីអធិការខ្មែរឲ្យបានឆាប់រហ័សបំផុតគេក៏នាំគ្នាបិទភ្នែកសោកចិត្តទទួលយកស្ថានភាពនេះតែម្ដងទៅការចរចាគ្នារវាងគូភាគីទាំងពីរចេះតែមានជាហូរហែបន្តទៅទៀតហើយពេលនោះបោះឆ្នោតម្ដងអំពើហិង្សានិងការគំរាមកំហែងពីសំណាក់គណៈបកប្រជាជនក៏កើតមានអត់ឈប់ឈរគេសង្កេតឃើញថាតាំងពីឆ្នាំ1993មកការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរបានទទួលបរាជ័យទាំងស្រុង
រីឯទំនាស់ភូមិសាស្ត្រនយោបាយពីពេលមុនក៏ពុំមានការប្រែប្រួលអ្វីជាមូលដ្ឋានដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាលពីទសវត្សរ៍ឆ្នាំ 1980-90 មានការគាំទ្រយ៉ាងមាំពីប្រទេសវៀតណាមមានប្រៀបផ្នែករចនាសម្ព័ន្ធជាងក្រុមអ្នកតស៊ូរំដោះប្រទេសកម្ពុជាពីអាណានិគមវៀតណាមសម្តេចនរោត្តមសីហនុដែលមានការគាំទ្រពីចិនបានទទួលត្រឹមតួនាទីកិត្តិយសប៉ុណ្ណោះគឺរហូតដល់ព្រះអង្គអស់សង្ឃឹមខ្លាំងក៏សម្រេចដាក់រាជតែម្ដងនៅឆ្នាំ2004រីឯព្រះអង្គម្ចាស់រណរិទ្ធវិញដោយដណ្ដើមយកអំណាចពីលោកហ៊ុនសែនមិនបានក៏សព្វព្រះទ័យធ្វើសហការជិតស្និទ្ធជាមួយលោកហ៊ុនសែនតែម្ដងទៅទោះជាយ៉ាងណាក្ដីពួកអ្នកប្រជាធិបតេយ្យខ្មែរទោះនៅទីណាក៏ដោយក៏នៅតែខិតខំតស៊ូបន្តទៅទៀតដែរទោះមានឬគ្មានការគាំទ្រពីប្រចាំប្រទេសក្ដីអលូននាងមានស្ដាប់យទីគ្រប់ប្រាប់អញ្ចឹងសូមស្រេចអំណានទៅទៅរឿងសម្បត្តិនៃការពិតភាកទី2របស់លោកវណ្ឌីកូនតែប៉ុណ្ណេះសិនចាំថ្ងៃក្រោយនឹងបន្តលើយកបរិបត្តិអន្តរជាតិនិងភូមិសាស្ត្រនយោបាយយកមកអានជួបស្ដាប់សម្រាប់ថ្ងៃនេះខ្ញុំសានស្វិតសូមអរគុណដែលលោកនាងតាមស្ដាប់និងសូមជម្រាបលាបាទ